bà cô bị xe tí bay tắc tí môi rồi bên cái là co ran đi một cô có hôm nâng cái là co một cô kêu tha rồi bà cô trong cõi môi trên nhé cái là co môi tiết cứ smart bà môi trên môi smart chalo chalo thẹ cho về môi về cho về tham sẽ làm gì làm đi tọt cho về song vinh đi bà sờn con ớt bà ớt chơ tam cho bà bay đâu bong làm đi để bà ai bà chơ bà ai tranh cỏ chalo từ máu cho bọ cho về đây cho về song vinh bọ cho về nhớ con đại đi thẹ trên cho về sẽ làm đi đại đi nè tọt cho về môi sờn tọt cho về sẽ làm đại đi ôi bênh lo bên đây cho về sẽ làm đại đi miền cả hơi cho về sẽ làmยังไม่ตายលោកកញ្ញាកណ្ដាលធ្វើការរាប់ទឹកកីឡាករថាសរុនបាទក្រោយទៅពីបាទរ៉ែនរៀងបាទគាត់សធូបមកប្រើបាញ់មិញធ្វើឲ្យកីឡាករថាសរុនបាទរៀងរេរតិចដែរឆ្វេងស្ដាំដែនរៀងទាត់ស្ដាំពីសរុនឆ្វេងស្ដាំដាល់គោទឹកពីដែនរៀងបាទក្តាប់ដៃរ៉ែនរៀងធ្ងន់មែនទេតស្ដាំតសងវិញពីរ៉ែនរៀងតសងវិញពីសរុនឆ្វេងស្ដាំជើងតាមរ៉ែនរៀងអូដៃគាត់លវាមែនទេឆ្វេងស្ដាំរ៉ែនរៀងហើយឆ្វេងមួយតែថាដល់ជង្គង់សរុនក៏សងស្ដាំវិញពីរ៉ែនរៀងហើយក៏យកជង្គង់តជង្គង់សរុនជង្គង់សងវិញពីជង្គង់សរុនជង្គង់សងទៅមកជង្គង់សរៀនបាទសរុនលោកកញ្ញាកណ្ដាលធ្វើការបំបែកស្ដាំសរុនឆ្វេងស្ដាំរ៉ែនរៀងណែពេញល្អមែនទេបាទគូពិសេសទី3ទឹកទី2បាទទឹកមួយថាសរុនត្រូវលោកកញ្ញាកណ្ដាលរាប់ម្ដងហើយតតឆ្វេងពីសរុនក៏តតស្ដាមសងវិញពីរ៉ែនរៀងបាទសរុនដើរចូលសឹមបាទទឹក2នេះបើបាទសរុនមិនខំប្រឹងវាសន្ធប់វិញទេបាទអាចនឹងបាទបន្ទុឃើញថារៀងចាញ់តិចតួចបាទព្រោះទឹកមួយបាទគាត់ត្រូវលោកកញ្ញាកណ្ដាលរាប់ម្ដងហើយវាស្ដាំចេញមួយក៏តតសងក្រោមវិញឆ្វេងស្ដាំរ៉ែនរៀងខៅមួយសើយតែសើយអត់ត្រូវទេបាទសរុនឆ្វេងស្ដាំហើយគាត់ដេញតាមពីរ៉ែនរៀងស្ដាំល្អមែនទែនពីសរុនហើយគាត់តតជើងក្រោមមួយដួលភីងបាទយ៉ាងម៉េចដែរបាទត្រូវបាទតតត្រូវដួលល្បីមិញគឺថាត្រូវកចាប់បាទរៀងចុកអួលឈឺបាទឈឺថាគេចាឈឺក្រនបាដែរបាទហើយក៏ចាក់ទឹកត្រជាក់បាត់ការឈឺចាប់បាទអត់អីទេបាទអាចប្រកួតជាបន្តបានតតឆ្វេងតតសងវិញពីដែនរៀងឆ្វេងស្ដាំបដូរដៃគ្នាអូយបាទត្រូវវិញហើយ
បាទប្រមាណនេះមុននេះប្រហែលជា20វិនាទីបាទបាទមួយផ្លេត2ដងបាទត្រូវកន្លែងសំខាន់បាទក៏អាចកម្លាំងnóក៏រៀងថមថយទៅតាមនឹងដែរបាទមួយផ្លេត2ដងនេះរូបភាពយឺតបាទអូយចុងជើងរ៉ែនរៀចចំពេញល្អមែនទេបាទបាច់ច្បិចចុងជើងបាទឈឺចាប់អួលណែនបាទមួយផ្លេត2ដងបាទលោកកញ្ញាកដាលធ្វើការប្រាប់ទៅលើកីឡាកររ៉ែនរៀចថា2ដងហើយបាទឲ្យប្រយ័ត្នតិចគេចេញពីសរុនឆ្វេងស្នាមរ៉ែនរៀចបាទក៏ចំទឹកទី2បាទសូមបាទទឹកទី3ជាទឹកដាច់ប្រត់រវាងកីឡាករទាំងពីររ៉ែនរៀចបង្គោលក្រហមថាសរុនបង្គោលខៀវឆ្វេងស្ដាំរ៉ែនរៀចអត់ត្រូវទេបាទមកលហើយសក់ថាសរុនឆ្វេងស្ដាំទៅកតតស្ដាំសងវិញថាសរុនដើរចូលជង្គង់សងទៅមកហើយក៏លោកកញ្ញាកដាលធ្វើការបបែកដើរចូលបាទចលោទៅមកវាឆ្វេងតតស្ដាំហើយក៏សងឆ្វេងពីដែររៀចជង្គង់សរុនបាទទឹក3ហើយបាទសរុនក៏រៀងក៏ជ្រោលតិចបាទទឹក1ត្រូវគេរាប់ម្ដងហើយចឹងទឹក3ក៏សន្ធប់ទៅលើគេវិញបបលគ្នា2 3ជុំแล้วក៏សងជង្គង់ទៅមកទឹក3រៀងក៏ជ្រោលដូចគ្នាហើយបាទទឹកដាច់ប្រត់ហើយបាទចាំកាលទៀតតតស្ដាំសរុនឆ្វេងស្ដាំរ៉ែនរៀចសងស្ដាំសងវិញអូយណែហើយក៏បាទបវលគ្នា3ជុំ4ជុំតែចេញមួយពីបាទសរុនតតឆ្វេងសរុនហើយក៏វាឆ្វេងស្ដាំរ៉ែនរៀចហើយក៏ជង្គង់សរុនបាទ50វិនាទីចុងក្រោយនៅទឹកទី3ឆ្វេងជង្គង់ឆ្វេងដែររៀចដែររៀចដេញតាមវាយជង្គង់សងទៅមកហើយកលោកកញ្ញាកដាលធ្វើការបបែកទៀតស្ដាំដែររៀចបាទតែអត់ចំទេសរុនថយសរុនធាក់ស្ដាំសរុនឆ្វេងស្ដាំដែររៀចអូយចង់ត្រូវគោលដៅល្អមែនទេបាទហើយក៏ចប់ទឹកទី3ផងដែរបាទពីជាទស្សនិកជននឹងបានជ្រាបថាតើកីឡាករណានឹងទទួលបានជ័យជំនះបាទក្រោយទៅពីបាទលោកអញ្ញាកដាលចៅក្រមបាទកំពុងតែបាទរៀបចំបន្ទុកបាទសូមទស្សនារូបភាពយឺតបាទនេះគឺវាឆ្វេងស្ដាំជើងចាប់ទៅកតតជើងក្រោមមួយរបស់កីឡាកររ៉ែនរៀចហើយក៏ដេញតាមវាវិញពីសំណាក់កីឡាកររ៉ែនរៀចផងដែរបាទឆ្វេងស្ដាំជើងស្ដាំរបស់រ៉ែនរៀចបាទលឿនមែនទែនបាទតាំងតពីទឹកទី1
បាទបង្គោលក្រហមរ៉ែនរៀកបាទបានឆ្នាំបង្គោលខៀវថាសរុនដោយបន្ទុក